จังทั้งเมียนโป้งอัดเมียนโป้งเนี่ยปะไรเนี่ยนะทั้งทั้งนั้นเมียนโป้งไงนะทั้งไงนัดโป้งไงไตรไตรปูThank you.
องอดมีปองนี่ปะไรเนี่ยนะหังหังอันนั้นมีปองไงนะอดหังไงนอดปองไงLâu nhé.
ទេមកលោកបានយាយអូនអឺទី12ហើយត្រូវបានអឺចាំ12នោះឲ្យមួយបានទេអត់បានទេតាំងតែ12យកថៃកន្លះគីឡូអីចឹងសំណាញ់ទុនអីចឹងឲ្យខ្ញុំលក់មិនជាមិនលក់ទេអូន11 10អីសុខថយមកអីហ្នឹងហើយខ្ញុំអត់គេច្រើនច្រើនណៃណៃជួយហឺកូនទៅរើសណៃចាំ10គីឡូពូឯងអូខាត់ត្រោទីអូនអូខាត់ត្រោទីអត់ទេមានចាចាយគាត់នេះចាយសំចូលពីផងគាត់ហឺកូនសត្វពោតែខ្ញុំអត់ទៅផ្កាន់ដាច់ចាយបាត់អត់នេះណាសត្វពោនេះគេហៅថាត្រីពោហ្នឹងហើយខ្ញុំមិនស្ងល់អត់ស្ងល់ទេយកខ្ញុំហ្នឹងទៅប្រោះទៅពេកទៅពេកថ្ងៃហ្នឹងមកធំអីទីអត់ធំម៉ាយពេញនិយមតែម្ដងនេះអត់សត្វធាត់ល្អតែនិយាយម៉ាត់ស្អាតតែម្ដងនេះឲ្យជួយហើកូនណែសរសើរទៅWe'll be right back.
3 kg